របបលហ៊ុនសែនបានបញ្ជូនកងទ័ពជាតិនិងសមត្ថកិច្ចចម្រុះប្រដាប់អាវុធជាច្រើនដល់ល្បាតតាមបណ្ដោយព្រំដែនកម្ពុជាថៃខណៈថ្ងៃកំណត់នៃមិត្តភូមិនិវត្តន៍របស់លោកសំរង្ស៊ីកាន់តែខិតជិតមកដល់នេះវិភាគថាសកម្មភាពនេះទំនងជាដើម្បីត្រៀមទប់ទល់និងគម្រាមកំហែងលើក្រុមប្រជាពលរដ្ឋលើក្រុមពលករខ្មែរដែលក្រុងវិលជូលស្រុកដើម្បីអមដំណើរលោកសំរង្ស៊ីស្នងការនគរបាលខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យបានបង្ហ
ពីរដ្ឋធានីវ៉ាស៊ីនតោននៅស្រីខែសំណងរាយការណ៍ព័ត៌មាននេះ អ្នកវិភាគនិងមន្ត្រីសង្គមស៊ីវិលហើយចំណាត់ការរបស់រដ្ឋាភិបាលបែបនេះជារឿងមិនសមហេតុផលនិងមិនត្រឹមត្រូវតាមខ្លឹមសាររដ្ឋធម្មនុញ្ញ ពួកគេមើលឃើញថាអាជ្ញាធរបានពង្រីកកម្លាំងទ័ពច្រើនស្អីស្កះតាមបណ្ដោយព្រំដែនបែបនេះឆ្លុះបញ្ចាំងពីអំណាចផ្ដាច់មុខរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានបញ្ជាកងទ័ពជាតិតាមទំនើងចិត្តដោយមើលរំលងឧត្តមក្រុមប្រឹក្សាការពារជាតិដែលមានព្រះមហាក្សត្រជាព្រះប្រធាន អ្នកវិភាគឯករាជ្យលោកបណ្ឌិតឡាវមង្ហៃយល់ថាការពង្រីកម្លាំងប្រដាប់អាវុធនិងយោធាតាមព្រំដែននេះគឺផ្ទុយពីច្បាប់រដ្ឋធម្មនុញ្ញលោកបញ្យល់ថា កងទ័ពជាតិអាចប្រើប្រាស់បានលុះត្រាតែមានសក្តីសម្រេចពីឧត្តមក្រុមប្រឹក្សាការពារជាតិដែលមានប្រាំហាក់សត្រជាប្រធាននិងជាមេបញ្ជាការកំពូលនៃកងយុទ្ធពលខេមរៈភូមិន្ទចំណែកនាយកកងទ័ពនឹងគេត្រូវធ្វើតាមដែលឧត្តមក្រុមប្រឹក្សាការពារជាតិអនុរដ្ឋជំទាវត្រូវតាមច្បាប់ឬក៏សម្រេចដែលអនុម័តដោយនាយករដ្ឋមន្ត្រីឬក៏ អាក្យមេជាការឬក៏មេទ័ពនឹងគឺដូចជាមិនសមស្របនឹងច្បាប់ទេតែច្បាប់រដ្ឋធម្មនុញ្ញគឺព្រះមហាក្សត្រជាមេជាការកំពូលបាទហើយលោកជាព្រះប្រធាននៃឧត្តមព្រហ្មទត្តការពារជាតិចំណែកអ្នកនាំពាក្យសមាគមអាតហុកលោកសឹងសែនករណាវិញថ្លែងថាលោកមិនចង់ឃើញការដោះស្រាយវិបត្តិនយោបាយធ្វើឡើងដោយការប្រើប្រាស់កម្លាំងប្រដាប់អាវុធនិងកងទ័ពជាតិនោះទេ លោកចង់ឃើញអ្នកនយោបាយចរចាគ្នាដោយសន្តិវិធីនិងស្មោះត្រង់ចំពោះជាតិផ្អែកតាមច្បាប់ជាមូលដ្ឋានលោកបារម្ភថាប្រសិនបើអ្នកនយោបាយយកកម្លាំងប្រដាប់អាវុធនិងកងទ័ពជាតិប្រើប្រាស់ដើម្បីដោះស្រាយបញ្ហានោះនឹងបង្កគ្រោះថ្នាក់ដល់ប្រទេសជាតិ ប្រើប្រាស់កម្លាំងប្រដាប់អាវុធទាំងអស់នេះហើយយកទៅប្រើប្រាស់ជាមួយនឹងប្រជាពលរដ្ឋកម្មករពួកគាត់មានជំនឿទៅលើក្រមនយោបាយណាមួយដែលសិទ្ធិរបស់ពួកគាត់មាននៅក្នុងច្បាប់កម្ពុជាឬក៏ច្បាប់សិទ្ធិរបស់អន្តរជាតិហ្នឹងអានឹងគឺជាការរំលោភនៅសិទ្ធិរបស់ពួកគាត់ហើយបាទ អ្នកវិភាគនិងមន្ត្រីសង្គមស៊ីវិលបញ្ចេញប្រតិកម្មបែបនេះបន្ទាប់ពីស្នងការនគរបាលខេត្តបាត់ដំបងលោកអ៊ុចសុខុនបានបង្ហោះសារតាមបណ្ដាញសង្គម Facebook ថ្មីៗនេះថាលោកកំពុងត្រួតពិនិត្យកងកម្លាំងនគរបាលដើម្បីត្រៀមលក្ខណៈចេញអន្តរាគមន៍តាមគោលដៅនានាបំណងធានារក្សាសន្តិសុខស្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋក្នុងមូលដ្ឋាន ចំណែកស្នងការនគរបាលខេត្តបាត់ដំបងវិញក៏បានបង្ហោះទិដ្ឋភាពនគរបាលប្រដាប់អាវុធជាច្រើនក្រុមចុះល្បាតតាមច្រកព្រំដែនសំខាន់ៗនៅក្នុងខេត្តនេះដែរអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកំខឿនដើម្បីសុំការបំភ្លឺរឿងនេះតែទូរស័ព្ទចូលជាច្រើនដងគ្មានអ្នកទទួលនៅថ្ងៃទី24ខែតុលា ពលករធ្វើការនៅប្រទេសថៃអ្នកនាងជួយសុភាពប្រាប់អាស៊ីសេរីនៅថ្ងៃទី24តុលាថាបើទោះបីជាអាញាធរបានពង្រីកម្លាំងទ័ពនិងសមត្ថកិច្ចចម្រុះតាមព្រំដែនបែបនេះក្តីក៏អ្នកនាងនិងពលករផ្សេងទៀតបានសម្រេចចិត្តរួចហើយថានឹងវិលត្រឡប់ទៅស្រុកកំណើតវិញដើម្បីទទួលលោកសំរងស៊ីអ្នកនាងថាចំហបែបនេះ គឺដើម្បីទៀមទាត់សិទ្ធិសេរីភាពយុតិធធម៌សង្គមនិងប្រជាធិបតេយ្យចាទូបតកម្លាំងយ៉ាងណាក៏ត្រូវជួយរើអត់លោកប្រធានមកប្រកបគៀមទាត់សិទ្ធិសេរីភាពរបស់ខ្ញុំខ្មែរយើងតបបងសិទ្ធិសេរីភាពចេញបតិចេញអីក៏បិទសិទ្ធិមិនឲ្យយើងនិយាយស្ដីហើយនិយាយជាប់គុកនិយាយនិយាយពណ៌ថាយើងនឹងក្បត់ជាក្បត់អីប្រជាធិបតេយ្យហ្នឹងទៀតប្រជាធិបតេយ្យតែងាត់ពណ៌នេះតែការពិតគឺមិនមានឃើញខ្លាចតែដើម្បីជាតិ ទូលះបងអ្នកនាំពាក្យសមាគមអាតហុកលោកសឹងសែនករណាមើលឃើញថារដ្ឋាភិបាលកំពុងបង្កើនកម្លាំងទប់ទល់លើក្រុមអ្នកគាំទ្រគណៈប្រជាឆាំងស្របពេលដែលលោកសំរងស៊ីប្រកាសវិលចូលស្រុកវិញនៅថ្ងៃទី9វិច្ឆិកាខាងមុខលោកបញ្យល់ថាពលរដ្ឋគ្រប់រូបមានសិទ្ធិសេរីភាពយ៉ាងពេញលេញស្របតាមច្បាប់ជាតិនិងអន្តរជាតិក្នុងការចូលរួមជីវភាពនយោបាយសេដ្ឋកិច្ចនិងសង្គមហើយការប្រកាសគាំទ្រដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស